អូខេសួស្តីបងប្អូនទាំងអស់គ្នាបាទទៅលើថ្ងៃនេះផងដែរជួបជាមួយខ្ញុំនូជំនោបាទនឹងធ្វើការបង្រៀនបងប្អូនពីរបៀបការទិញទំនិញពី JD Central ប្រទេសថៃបាទហើយទៅលើវីដេអូនេះផងដែរគឺជាវីដេអូភាគ4ដែលយើងនិយាយអំពីការតាមដានការដឹកជញ្ជូននិងការស្នើសុំសងប្រាក់មកវិញតែកុំឲ្យខាតពេលយើងចូលទៅសិក្សាទាំងអស់គ្នាអញ្ចឹងតែតូនទៅលើចំណុចទី1គឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនឲ្យយល់ខ្លះៗពាក្យពន់នឹងការតាមដានការដឹកជញ្ជូននៅក្នុងស្រុកថៃបាទបន្ទាប់ពីយើងធ្វើការបញ្ជាទិញអញ្ចឹងដើម្បីចូលមកដល់ទំព័រនេះគឺបងប្អូនចុចនៅលើពាក្យថា account នឹងមកយើងបន្ទាប់ពីបងប្អូនចុចមកលើពាក្យ account ហើយវានឹង show form មួយនឹងឲ្យបងប្អូនបាទអញ្ចឹងអ្វីដែលខ្ញុំចង់ធ្វើការបង្ហាញបងប្អូននឹងគឺចំណុចទាំង5ខាងលើនេះបាទទៅលើចំណុចទី1គឺយើងនិយាយអំពីការបញ្ជាទិញប្រជាជ័យហើយចំណុចទី2គឺការបញ្ជាទិញជោគជ័យហើយចំណុចទី3គឺជាកន្លែងវិតម្លៃទំនិញហើយចំណុចទី4គឺជាកន្លែងដែលបង្ហាញពីទិន្នន័យបោះបង់ការបញ្ជាទិញឬក៏ស្នើសុំសងប្រាក់មកវិញហើយនៅចំណុចចុងក្រោយគឺ my order រាល់ការបញ្ជាទិញយើងទាំងអស់អញ្ចឹងខ្ញុំឧទាហរណ៍ថាទៅលើចំណុចទាំង5នេះបាទបងប្អូនចុចលើចំណុចមួយណាក៏ដោយនៅពេលដែលបងប្អូនចុចត្រង់ចំណុចណាមួយវានឹងឡូតមកដល់ page មួយនេះនៅលើ page នេះបងប្អូនឃើញខាងលើមាន all វាមាន align to pay មាន to receive complete និង cancel អញ្ចឹងកន្លែងដែលយើងចង់តាមដានការដឹកជញ្ជូននឹងគឺបងប្អូនអាចចុចនៅកន្លែងត្រង់ to receive នឹងទៅបាទអញ្ចឹងបន្ទាប់ពីបងប្អូនចុចនៅត្រង់ចំណុចនឹងហើយបងប្អូនអាចស្វែងរកទំនិញដែលបងប្អូនចង់តាមដានអញ្ចឹងបងប្អូនសួរខ្ញុំថាតើវាមានតើកន្លែងត្រង់ to receive នឹងមែនអត់ទេគឺយើងអាចតាមដាននៅត្រង់ចំណុច complete ក៏បានឬក៏ all ក៏បានដែរបើ all នេះគឺបងប្អូនអាចមើលបានទាំងទំនិញដែលវាមិនទាន់ដឹកឬក៏មិនដឹកអញ្ចឹងបងប្អូនអាចស្វែងរកទំនិញដែលបងប្អូនចង់តាមដានទៅហើយបន្តមកទៀតបងប្អូនចុចនៅត្រង់កន្លែងរូបឡាននេះវានឹងលោតមកដល់ទំព័រនេះអញ្ចឹងពេលដែលមកដល់ទំព័រនេះគឺវា show ពាក់ព័ន្ធនឹង delivery history បាទហើយតទៅទៅលើទំព័រនេះគឺវា show ពាក់ព័ន្ធនឹង delivery history បងប្អូនក៏លេខមកមើលខាងលើនេះបាទគឺជាកន្លែងដែលយើងហៅថា tracking ដែលយើងអាចយកទៅតាមដានជាមួយក្រុមហ៊ុនដឹកជញ្ជូនបាទហើយចំណុចខាងក្រោមនេះគឺជា career បាទអញ្ចឹងអា career ហ្នឹងគឺជាក្រុមហ៊ុនដឹកជញ្ជូនក្នុងស្រុកបាទតើអ្នកលក់ហ្នឹងគាត់បានប្រើក្រុមហ៊ុនអីគេអញ្ចឹងក្រុមហ៊ុននេះគឺជាក្រុមហ៊ុន Curry Express ហើយចំណុចខាងក្រោមនេះគឺជា history ដែលបង្ហាញពាក់ព័ន្ធនឹងព័ត៌មាននៃការដឹកជញ្ជូនចាប់ពីថ្ងៃណាហើយដល់ណាដល់ណាអញ្ចឹងអញ្ចឹងបងប្អូនចំណាំរាល់ព័ត៌មានដឹកជញ្ជូននៅក្នុង app មិនតាក់ទងនឹងការដឹកជញ្ជូនពីថៃមកខ្មែរទេដូច្នេះរយៈពេលដឹកជញ្ជូនពីថៃមកខ្មែរគឺអាស្រ័យទៅលើក្រុមហ៊ុនដែលបងប្អូនប្រើប្រាស់អញ្ចឹងភាគច្រើនខ្ញុំឃើញថាបងប្អូនមានការយល់ច្រឡំយ៉ាងម៉េចយល់ច្រឡំថានៅពេលដែលត្រូវចំណុចដាក់ថា errated បាទឬក៏បាន sign up ញ៉ែទួលឲ្យបងប្អូនគិតថាវានឹងមកដល់ខ្មែរតែនឹង update គឺវានឹងគឺបានទៅដល់ឃ្លាំងនៅថៃទេបាទអញ្ចឹងឲ្យតែតងទៅលើ home page មួយនេះបាទបងប្អូនឃើញនេះវាមានពាក្យថា tracking order នេះតើចុចត្រង់ណាវាមកដល់ត្រង់ចំណុចនេះអញ្ចឹងយើងត្រឡប់ទៅ page មិញគឺយើងចុចត្រង់កន្លែង click here បាទអញ្ចឹងនៅពេលដែលបងប្អូនចុចត្រង់កន្លែង click here ហ្នឹងមកវានឹង load មកដល់ home page មួយហ្នឹងហើយបាទហើយចំណុចខាងក្រោមនេះគឺជាកន្លែងដែលវាសូតតងទៅលើព័ត៌មានរបស់ក្រុមហ៊ុន logistics ដែលជា partner វាមិនមែនមានតែប៉ុណ្្នឹងទេមានច្រើនជាងទៀតតែចំណុចនេះគឺវា show តែប៉ុណ្្នឹងអញ្ចឹងខ្ញុំឧទាហរណ៍ទៅលើបានមិញគឺតំណែងហ្នឹងគឺវាបានដឹកបញ្ជូនតាម Curry Express វាមាន tracking វាមាន Curry Express អញ្ចឹងបងប្អូនក៏លេមកមើលក្រោមតំណែងក្រោមវិញបាទនេះគឺជាក្រុមហ៊ុន Curry Express បាទអញ្ចឹងបងប្អូនគ្រាន់តែចុចនៅលើ link ហ្នឹងមកដល់ពេលដែលបងប្អូនចុចនៅលើ link ហ្នឹងគឺវាលោតមកដល់ website របស់ក្រុមហ៊ុន Curry Express ហើយអញ្ចឹងបងប្អូនយកអា tracking ខាងលើនេះ tracking ហ្នឹងយកមកធ្វើការ search នៅក្នុង app Curry Express ទៅបាទវានឹង show information បាទតែតោងទៅលើអីបានហ្នឹងគឺវាបានដឹកជូនបានជោគជ័យហើយបាទអញ្ចឹងអាហ្នឹងវា show បែបហ្នឹងហើយដឹកទៅចន្ទបុរីហ្នឹងអានេះគឺរបៀបការ search ប៉ុន្តែចំណុចនេះបងប្អូន
ូនមិនបាច់មកដល់ចំណុចនេះក៏បានដែរបងប្អូនមើលតែនៅត្រង់ page មួយនេះទៅក៏បានដែរបាទ page មួយនេះគឺបានដាក់ពាក្យថា erratic at destination station បាទអញ្ចឹងមេថាដល់ទីកន្លែងដែលយើងបាន set up ហ្នឹងហើយអញ្ចឹងឲ្យតេតងទៅលើការតាមដានការដឹងជួននៅក្នុងសកថៃគឺមានត្រឹមតែប៉ុណ្្នឹងទេយើងចូលទៅមេរៀនបន្ទាប់ដែលយើងនិយាយអំពីការស្នើសុំសងប្រាក់សម្រាប់ទំនិញដែលមិនទាន់បានដឹកជញ្ជូនបាទបងប្អូនកលេចមកមើលអាត្រង់កន្លែងចំណុចនេះវាមានពាក្យថា not yet delivery សម្រាប់ទំនិញដែលមិនទាន់បានដឹកជញ្ជូនគឺវានៅត្រង់កន្លែងហ្នឹងបងប្អូនក៏ចុចទៅលើនឹងមកវានឹង show មកដល់ត្រង់ to receive នៅពេលដែលបងប្អូនចុចមកដល់ត្រង់ចំណុចនេះបងប្អូនស្វែងរកទំនិញដែលចង់ធ្វើការស្នើសុំសងប្រាក់ហើយបងប្អូនធ្វើការចុចទៅលើទំនិញនឹងមកនៅពេលដែលបងប្អូនចុចទៅលើទំនិញនឹងហើយវានឹង load មកដល់ត្រង់ចំណុចនេះបងប្អូនកលេចមកមើលខាងក្រោមវាមានពាក្យថា request to cancel បាទអញ្ចឹងសម្រាប់ទំនិញដែលអត់បានដឹកជញ្ជូនគឺវា show បែបហ្នឹងបាទអញ្ចឹងបងប្អូនគ្រាន់តែចុច request cancel ហ្នឹងមកវានឹង load form បាទសម្រាប់ដែលយើងធ្វើការស្នើសុំហ្នឹងបាទវាមាន cancellation reason បាទវាមានមូលហេតុអីដែលយើងចង់ធ្វើការស្នើសុំសងប្រាក់ហើយត្រង់ចំណុចនេះបងប្អូនធ្វើការបំពេញឈ្មោះហើយត្រង់ចំណុចនេះគឺបងប្អូនធ្វើការបញ្ចូលលេខទូរស័ព្ទបាទអញ្ចឹងតើតោងតលេខទូរស័ព្ទនេះគឺវាឲ្យបញ្ចូលលេខថៃបាទដើម្បីគេតាក់ទងមកឬក៏ឲ្យអ្នកលក់តាក់ទងមកអញ្ចឹងក្នុងករណីនេះយើងអត់នៅថៃយើងនៅខ្មែរយើងដាក់លេខទូរស័ព្ទរបស់យើងទៅយើងថែមលេខទៅធ្វើម៉េចឲ្យទៅវាអត់សັບទៅបានហើយអញ្ចឹងនៅពេលដែលបងប្អូនចុច submit ទៅបងប្អូននឹងឃើញមកដល់ទំព័រនេះហើយបាទអញ្ចឹងនៅពេលលោមដល់ទំព័រនេះបងប្អូនក៏លេខមកមើលត្រង់ចំណុចនេះគឺមានថាបន្ទាប់ពីក្រុមហ៊ុនយល់ព្រមវានឹងបង្ហាញថាការស្នើសុំបានជោគជ័យហើយអ្នកលក់ក៏អាសប់ហើយវានឹង show ត្រង់ចំណុចនឹងឲ្យបងប្អូនមើលឃើញដើម្បីមើលព័ត៌មានទៅតងទៅលើការស្នើសុំសងប្រាក់បន្ថែមទៀតបងប្អូនអាចចុចនៅលើ link ហ្នឹងទៅអញ្ចឹងវានឹង show ឲ្យបងប្អូនហើយបាទទៅតងទៅលើ refund period timeline បាទអញ្ចឹងទៅតងទៅលើរយៈពេលការស្នើសុំសងប្រាក់មកវិញនឹងរយៈពេលប្រហែលថ្ងៃជាធម្មតានៅខ្មែរយើងប្រើ credit card ប្រភេទ visa card ឬក៏ master card ហ្នឹងអញ្ចឹងសម្រាប់ credit card រយៈពេលនៃការដែលបង្វិលសងប្រាក់យើងមកវិញគឺវាមិនបានភ្លាមៗទេបាទគឺរយៈពេល15ថ្ងៃអញ្ចឹងពេលច្រើនបងប្អូនតែងច្រឡំនៅពេលបងប្អូននៅត្រង់កន្លែង cancel ឬក៏ refund ទៅបងប្អូនចូលមើលតន័យបងប្អូនបងប្អូនតែងតែឃើញថាអូយក refund have been successfully processed បងប្អូនតែងតែគិតថាលុយបានចូលក្នុងកងបងប្អូនវិញអាហ្នឹងវាអញ្ចឹងឯងបងប្អូនគឺចន្លោះក្នុង15ថ្ងៃហើយវាអត់បានបញ្ជាក់ថាថ្ងៃណាច្បាស់លាស់ទេអញ្ចឹងគឺរយៈពេល15ថ្ងៃហ្នឹងគឺលុយនឹងចូលក្នុងកងយើងវិញហើយរយៈពេល15ថ្ងៃហ្នឹងទៀតសោះគេគិតតែថ្ងៃធ្វើការទេចំពោះថ្ងៃសៅរ៍ថ្ងៃអាទិត្យគេអត់បូកបញ្ចូលទេអូខេអញ្ចឹងតេតងទៅលើការស្នើសុំសងប្រាក់លើ app JD Central គឺមានត្រឹមតែប៉ុណ្្នឹងទេបាទអត់មានអីច្រើនទេហើយបងប្អូនចាំថាតេតងទៅលើការស្នើសុំសងប្រាក់នៅលើ JD Central បាទគឺសម្រាប់តែតំណែងដែលមិនទាន់បានដឹកជញ្ជូនទេបាទអូខេអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំមានត្រឹមតែប៉ុណ្្នឹងទេបាទអញ្ចឹងសម្រាប់បងប្អូនមានចម្ងល់ត្រង់ចំណុចណាមួយមិនយល់បងប្អូនអាចធ្វើការតម្លាក់សួរខ្ញុំនៅខាងក្រោមវីដេអូហ្នឹងទៅបាទខ្ញុំនឹងធ្វើការ check ហើយឆ្លើយជូនទៅកាន់បងប្អូនហើយកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានការរៀនតេញតម្លាញ់ពីក្រៅប្រទេសបាទអូខេអរគុណច្រើនជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយ